បាទតតជំនឿជាតិកម្ពុជាធ្លាប់ចារឈ្មោះនៅក្នុងពានរង្វាន់នៅប្រទេសសមាជិកទ្វីបអាស៊ីទាំង5នេះកិច្ចចាប់តាំងពីចេញប្រកួតដំបូងលើឆាកអន្តរជាតិក្នុងឆ្នាំ1956មកក្រុមបាទតជំនឿជាតិកម្ពុជាធ្លាប់ធ្វើព្យុះភ្លៀងច្រើនលើកច្រើនសារប៉ុន្តែស្នាដៃរបស់ក្រុមបាទតអាស៊ានមួយនេះមិនសូវមានអ្នកចាប់អារម្មណ៍ ឬស្នាដៃខ្លះទៀតមិនសូវមានអ្នកដឹងនោះឡើយដើម្បីទទួលបានដំណឹងថ្មីពីសារព័ត៌មានត្រយ៉ងសូមស្វែងរកត្រយ៉ងញូនៅលើ Telegram និងចុចជួនជាការស្រេច ឥណ្ឌូនេស៊ីនិងប្រ៊ុយណេដើមចេញដំបូងនេះយើងធ្វើដំណើរទៅកាន់ទឹកដីនៃប្រទេសកូរ៉េខាងត្បូងដោយក្រុមកម្ពុជាធ្លាប់ឈ្នះជើងឯកនៃពានរង្វាន់ជម្រើសជាតិបុរសប្រេស៊ីដិនខាប់ទួនាមិននៅទីក្រុងសេអ៊ូប្រទេសកូរ៉េខាងត្បូងក្នុងឆ្នាំ1976ព្រឹត្តិការណ៍ពានរង្វាន់ប្រេស៊ីដិនខាប់ហ្វូតបលទួនាមិនបច្ចុប្បន្នហៅថាកូរីខាប់បង្កើតឡើងដំបូងក្នុងឆ្នាំ1986ដោយធ្វើរៀងរាល់ឆ្នាំ រហូតដល់ឆ្នាំ1985ទើបប្តូរទម្រង់ប្រកួតរៀងរាល់ពីឆ្នាំម្ដងវិញហើយពានរង្វាន់នេះផ្អាកការប្រកួតត្រឹមឆ្នាំ1976សម្រាប់ក្រុមកម្ពុជាធ្លាប់បង្កើតកំណត់ត្រាឡើងដល់វគ្គពាក់កណ្ដាលផ្លែក្រត់ចំនួន2លើកក្នុងតំបន់អាស៊ីភាគខាងកើតមួយនេះពោលគឺនៅឆ្នាំ1976និងឆ្នាំ1979នៅកីឡដ្ឋានដុងដេមុនស្តេឌីយម ឱកាសឡើងទៅកាន់ពាក់ផ្លែកប្រត់ជាលើកដំបូងនៅលើទឹកដីកូរ៉េខាងត្បូងក្នុងឆ្នាំ1976ពេលនោះកម្ពុជានិងភូមាបច្ចុប្បន្នហៅមីយ៉ាម៉ាគឺជាសហម្ចាស់ជើងឯកបន្ទាប់ពីប្រកួតកៅសិបនាទីពេញនិងម៉ោងបន្ថែមដល់ប្រាំនាទីពីដងនៅតែមិនមានក្របបាល់សុទ្ធបញ្ចូលទីគ្នាលទ្ធផលសូន្យទល់នឹងសូន្យចំនួននោះគណៈកម្មាធិការរៀបចំការប្រកួតសម្រេចឲ្យកម្ពុជានិងភូមាគឺជាសហម្ចាស់ជើងឯក ដោយចែកពានគ្នាកាន់កន្លះឆ្នាំម្នាក់មុនខ្លាចជាម្ចាស់ជើងឯកនៃពានរង្វាន់ប្រេស៊ីដិនខាប់ហ្វូតបលទួនាមិនក្នុងឆ្នាំ1976ក្រុមកម្ពុជាកាលនោះក្នុងសម័យសាធារណរដ្ឋខ្មែរស្ថិតនៅពូអេជាមួយនឹងម្ចាស់ផ្ទះកូរ៉េខាងត្បូងឥណ្ឌូនេស៊ីហើយពូប៊ីមានម៉ាឡេស៊ីភូមាមាននិងប្រទេសថៃដោយប្រកួតចាប់ពីថ្ងៃទី22រហូតដល់ថ្ងៃទី30ខែកញ្ញាឆ្នាំ1976ក្រុមលេខ1និងលេខ2ក្នុងពូនីមួយៗ មានឈ្មោះឡើងទៅកាន់វគ្គពាក់កណ្ដាលផ្លែកប្រត់ប្រកួតបើកឆាកដំបូងកម្ពុជាចាញ់ម្ចាស់ផ្ទះកូរ៉េខាងត្បូងក្នុងលទ្ធផល 6-0 តែប្រកួតទី2 កម្ពុជាបានយកឈ្នះឥណ្ឌូនេស៊ី 3-2 វិញក្នុងនាមជាក្រុមលេខ2ល្អកម្ពុជាដឹកដៃជាមួយនឹងម្ចាស់ផ្ទះកូរ៉េខាងត្បូងឡើងទៅកាន់វគ្គពាក់កណ្ដាលផ្លែកប្រត់ចូលដល់វគ្គពាក់កណ្ដាលផ្លែកប្រត់ កម្ពុជាបានយកឈ្នះម៉ាឡេស៊ី2-0ទាត់បញ្ចូលទីដោយកីឡាករសុកសុនហៀងនិងកីឡាករឌូសុកខុមនៅឆ្នាំនោះកម្ពុជានិងភូមាកក់កៅអីវគ្គប្រដាក់ប្រត់ស្របពេលដែលការប្រកួតនៅថ្ងៃទី20ខែកញ្ញាឆ្នាំ1976ចំនួន90នាទីពេញក្រុមទាំងពីរស្មើគ្នា0-0ចូលដល់ម៉ោងបន្ថែមដល់5នាទីពីដង ក៏នៅតែមិនមានក្របបាល់សុទ្ធបញ្ចូលទីគ្នាដូច្នេះកម្ពុជានិងភូមាបានចែកពានគ្នាកាន់កន្លះឆ្នាំម្នាក់គូដងផងដែរថាការនោះមិនទាន់មានការទាត់បាល់ពេលនឹងទីកាត់ក្តីនៅឡើយទេដូច្នេះលទ្ធផលនៅក្នុងពានរង្វាន់ប្រេស៊ីដិនខាប់ហ្វូតបលទួនាមិនក្នុងឆ្នាំ1976ម្ចាស់ជើងឯកគឺកម្ពុជានិងភូមាលេខ3បានទៅលើកូរ៉េខាងត្បូងនិងលេខ4បានទៅលើម៉ាឡេស៊ី នៅក្នុងឆ្នាំ1976កម្ពុជាទទួលបានការអញ្ជើញឲ្យចូលរួមប្រជែងពាននេះជាលើកទី2នៅលើទឹកដីកូរ៉េខាងត្បូងចាប់ពីថ្ងៃទី11រហូតដល់ថ្ងៃទី20ខែឧសភាដោយមាន7ក្រុមចូលរួមបែងចែកជា2ពូក្នុងនោះពូ A មានកូរ៉េខាងត្បូងកម្ពុជាជប៉ុនឈុត B និងម៉ាឡេស៊ីឈុត B ខណៈពូ B មាន PSMS Medan របស់ឥណ្ឌូនេស៊ីភូមានិងប្រទេសថៃ ជាលទ្ធផលកម្ពុជានៅពេលនោះបានឡើងទៅកាន់វគ្គពាក់កណ្ដាលផ្លែកប្រត់ម្ដងទៀតបន្ទាប់ពីប្រកួតជម្រុះពូអេលើកទី1ស្មើជាមួយនឹងម៉ាឡេស៊ីឈុតប៊ី1-1
ប្រកួតទី2ឈ្នះម្ចាស់ផ្ទះកូរ៉េខាងត្បូង1-1ត្រង់ចំណាត់ថ្នាក់ពូអេកូរ៉េខាងត្បូងលេខ1និងសាធារណរដ្ឋខ្មែរលេខ2មាន4ពិន្ទុស្មើគ្នាចំណែកឯពូប៊ីក្រុមPSMS Medan និងភូមិមាឡើងទៅកាន់វគ្គពាក់កណ្ដាលប្រែកប្រួតនៅក្នុងវគ្គពាក់កណ្ដាលប្រែកប្រួតកម្ពុជាចាញ់ក្រុមPSMS Medan របស់ឥណ្ឌូនេស៊ីដោយលទ្ធផលបាពេលនឹងទី3-0បន្ទាប់ពីស្មើគ្នាពេញ90 នាទី 0-0និងម៉ោងបន្ថែមដល់15 នាទីពីរដងដូច្នេះកម្ពុជានឹងត្រូវជួបភូមិមាវគ្គដណ្ដើមយកលេខ3ជាលទ្ធផលកម្ពុជាចាញ់ភូមិមា6-0សរុបរួមមកកម្ពុជាទទួលបានចំណាត់ថ្នាក់លេខ4ភូមិមាលេខ3 PSMS Medan របស់ឥណ្ឌូនេស៊ីលេខ2ខណៈម្ចាស់ជើងឯកបានទៅលើកូរ៉េខាងត្បូង ចូលឆ្លើយថាទេចំពោះគ្រឿងញៀនត្រយងនាំសារពិតគ្រប់ទីកន្លែង